krom mencos mlem yura video som chun rung dieng pen mok phi អ្នកបំរើថ្មីតែអ្នកស្រីពុទ្ធវង្សយកមកប្រើនៅទីនេះម្កដល់ថ្ងៃនេះមែនទេមែនហើយតែថ្មនេះហើយមកមិនតាន់ដល់ទៀតមិនដឹងជារវល់ធ្វើអីអូយនេះទៅតែថ្ងៃត្រង់តម្រុំមកដល់នៅយូរទៀតធ្វើដំណើរក៏សែនលំបាកគិតមើលតម្រុំតែចេញមកពីព្រៃភ្នំនៅស្រុកស្រែអញ្ចឹងណាអាយគិតមើលទៅគេប្រកាសជាត្រូវធ្វើដំណើរឆ្ងាយណាតម្រុំតែចេញពីស្រុកភូមិមកតឡានផខសហើយតម្រុំចូលដល់បង្កมันดังจะจี้ประมาณดำนอเตนะสมโตจ้ะซีเตอออนตะซีลอเชียงគ្មានគ្រោះថ្នាក់ណា Taksi teon, taksi lonceng mikro tenek. Ate. Taksi ne, nai nai pramo. Leng teng. Mình thợ lập chốt bằng cọ sao? Trời kịp bao cái hỏi còn mình đăng. Hơi, hỏi thay.